ពីបុរាណមកគឺជនអាក្រក់ដូចស្មោះពុតត្បុតដូចពិតចិត្តស្មោះចិត្តអាក្រក់មិនមែនមើលពីសបកក្រៅអាចដឹងទីប្រហែលជាពីម្សិលមិញលោកមើលខ្ញុំខុសទៅហើយតែថ្ងៃនេះលោកមើលខុសទីប៉ុន្តែខ្ញុំនៅតែជាខ្ញុំខ្ញុំមិនដែលខ្លាចគេមើលខុសទី